អញ្ចឹងអាត្មានឹងទេដៃជះរបស់ពុទ្ធឲ្យញោមស្ដាប់ដើម្បីដល់សិលក្រោយដឹងថាពុទ្ធមានដៃជះអីខ្លះក៏ប្រឹងម្លេះម្នាក់ម្នាក់ដឹងប្រឹងនោះប្រឹងប្រឹងមិនទាំងស្ដាយកម្លាំងប្រឹងទាំងមិនស្ដាយលុយប្រឹងទាំងមិនស្ដាយនោះអាតេយទានខំយោមកកក្រឹកកក្រែងនោះមិនក៏ប្រឹងម្លេះនៅក្នុងបៃដកលេខ52ទំព័រ103បាទទំព័រ103ពពុទ្ធជាអង្គម្ចាស់ព្រះអង្គសំដែងគោរពចំពោះព្រះអានន្ទអានន្ទលោកឃើញលោកឃើញហេតុ4យ៉ាងបាទហេតុ4យ៉ាងដែលត្រូវកើតបាទឃើញហេតុទី1គឺឃើញព្រះអាទិត្យរៀបអស់សដងគុតបាទឃើញព្រះអាទិត្យរៀបអស់សដងគុតហើយក៏គិតទៅព្រះអាទិត្យឮគេថាក្តៅក្តៅពន្លឺស្រាប់ដល់ពេលអស់សដងគុតទៅងឹតឈឹងអញ្ចឹងវាមានអានុភាពតែពេលថ្ងៃព្រះអាទិត្យហ្នឹង1ញាណិយម1ដល់កន្លែងព្រោះហ่ะបាទទី2ឃើញព្រះច័ន្ទពេលដែលព្រះអាទិត្យលិចបាត់ទៅភាសាគេហៅថាព្រោះស្ដាប់ទៅអស់សដងគុតទៅហ្នឹងហើយកាលណាឃើញព្រះអាទិត្យអស់សដងគុតទៅលិចបាត់ផុតពី2ស្អីពីមេឃលិចបាត់ទៅស្រាប់តែព្រះច័ន្ទពេលដែលបាត់ព្រះអាទិត្យព្រះច័ន្ទបញ្ចេញរស្មីមកព្រះអាទិត្យនៅព្រះច័ន្ទឃើញដែរតែអត់ច្បាស់ព្រះអាទិត្យបាត់ស្រាប់តែព្រះច័ន្ទចេញរស្មីមកព្រះអានន្ទគិតថាអូណូគិតទៅព្រះច័ន្ទមានអានុភាពខ្លាំងប៉ុន្តែមានតែអានុភាពពេលយប់ពេលថ្ងៃអត់មានអានុភាពសោះព្រះអានន្ទលោកឃើញព្រះរាជាប្របាទប្រសេនតិកោសលព្រះអង្គនិមន្តមកវត្តអាច្រឡំនិមន្តព្រះអង្គយាងស្ដេចយាងបើស្ដេចតែទៅចឹងយាងណាមែនទេញោមដល់លោកនិមន្តចេះដល់ញោមទៅណាក៏ទៅដើរបើដើរអញ្ចឹងដល់ពេលឃើញព្រះរាជាលោកទ្រង់ប្រដាប់អិសារិយៈយោព្រះរាជាបើអត់ប្រដាប់គ្រឿងយោសអត់មានអំណាចទេសម័យណាក៏ដោយមែនញោមបើអត់មានប្រដាប់គ្រឿងយោសដូចញោមដូចអាត្មាធម្មតាហ្នឹងមែនទេមែនដូចអាត្មាខុសពីអាត្មាដូចញោមហ្នឹងអាត្មាដល់គ្រឿងប្រដាប់ជីវរញោមធ្វើអញ្ចេះតែបើអាត្មាដោះអាគ្រឿងប្រដាប់ជីវរហ្នឹងចេញប្រដាប់ដូចញាតញោមវិញធម្មតាមែនទេញោមហេឡូហូសុខបានទេអានោះមកទៅយ៉ាងចឹងវិញមែនទេញោមតែមកដល់ដាក់អាប្រដាប់នេះគឺថាដូចជាមានអានុភាពព្រះរាជាដូចគ្នាព្រះអង្គទ្រង់ប្រដាប់រាជប្រដាប់រាជបានសម្លៀកបំពាក់ទ្រង់រាជមើលទៅដូចទៅរុងរឿងហ្មងខ្ញុំមើលប្របាទប្រសេនតិកោសលយាងមកវត្តមើលទៅដូចទ្រង់ប្រដាប់ដោយរាជសម្បត្តិណាដូចរុងរឿងប្រដាប់តាក់តែងមកឃើញអំណាចនៃព្រះរាជាហ្នឹងពេញហ្មងខ្ញុំពេញអំណាចហើយព្រះអានន្ទគិតទៀតគិតទៅព្រះរាជាដែលមានអំណាចពេញសំជាព្រះរាជាគឺតាល់តែព្រះអង្គប្រដាប់គ្រឿងយោសហ្នឹងហើយបើអត់ប្រដាប់គ្រឿងយោសដូចតែញាតញោមអញ្ចឹងហ្នឹងព្រះរាជារបស់យើងពេលខ្លះលោកចង់ទៅសួរសុខទុក្ខរាសលោកស្លៀកពាក់ដូចញោមអញ្ចឹង
ឃើញញាតិខ្ញុំឃើញតាម Facebook ហ្នឹងឃើញប្រជាជនសាមញ្ញហ្នឹងក៏មានណាលោកចូលទៅដល់ផ្ទះរះទៅរះអត់ចង់ចាប់អារម្មណ៍ទៅស្ដាច់ញោមធម្មតាធម្មតាលេសស្លៀកពាក់អាវកាចេះកាចាស់អីចឹងដែរទៅសួរសុខទុក្ខរះហើយតាមលឺចាស់ចាស់គាត់ថាសម័យសម្ដេចតាក៏លោកធ្លាប់អីបឡំបឡំចឹងដែរទៅទៅពេលខ្លះរះអត់ដឹងខ្លួនដែរបើតែដល់ពេលត្រឹងត្រង់យោចាប់ដើមមានអំណាចរះគ្រប់អីចឹងទៅអញ្ចឹងព្រះអនន្តគាត់ថាព្រះជាលោកមានរិទ្ធតែពេលប្រដាប់យុះទេដល់ពេលអស់យុះធម្មតាមើលអត់ចង់ស្គាល់ថាព្រះជាមួយទៀតព្រះថេរៈមួយព្រះអង្គដែលពនាមថាកាលោទយិទ្ធេលោកចេញអំពីនិរោធសមាបត្តិបើចេញមកអំពីនិរោធសមាបត្តិចេញពីឈានកាលណាលោកសមណៈធរទៅលោកចេញពីឈានមករយៈពេល7ថ្ងៃអញ្ចឹងព្រះអរហន្តអង្គហ្នឹងគឺរុងរឿងក្នុងពេលដែលកំពុងតែទើបតែចេញពីឈានថ្មីថ្មីអញ្ចឹងហើយបានយើងធ្លាប់ស្ដាប់លោកទេដែលលោកធ្លាប់ទេឲ្យញោមស្ដាប់ឬលោកញោមធ្លាប់អានកម្ពីព្រះអរហន្តអង្គណាក៏ដោយដូចជាព្រះកស្សបៈព្រះអនុរុទ្ធឬក៏ព្រះសារិបុត្រអីជាដើមកាលណាលោកចេញពីនរោត្តមសមាបត្តិតើអាត្មាអញគួរនឹងអនុគ្រោះឲ្យញោមមួយណាធ្លាប់ឮទេញោមធ្លាប់ឮលោកទេទេចាកាលដែលអត់ទាន់ចេញពីនរោត្តមសមាបត្តិហេតុអីបានលោកមិនថាថាអានុភាពរបស់លោកมันអាចប្រោះញាតញោមក្នុងគណៈពេលដែលលោកមិនចេញពីសមាបត្តិនឹងបានទេនៅសមាបត្តិ7ថ្ងៃគឺជាការដែលនៅដើម្បីចូលឈានឃើញទេញាតញោមអញ្ចឹងដល់បុគ្គលណាបានដាក់បាតព្រះសង្ឃពេលដែលលោកចេញពីនរោត្តមសមាបត្តិថ្មីថ្មីអានុភាពនឹងឯងឲ្យផលភ្លាមមកអត់ចាំយូរទេឃើញព្រះសារីបុត្រដែលលោកចេញពីនរោត្តមសមាបត្តិលោកមិនទៅអនុគ្រោះទៅដល់បុណ្យនិងភរិយាណូរឿងហ្នឹងណូមានចាំទេកណ្ដឹងណូមានចាំទេញោមសាងមានចាំទេហ្នឹងហើយអត់ដឹងត្រូវហើយល្អហើយហ្នឹងហើយគឺដល់ពេលលោកអនុគ្រោះអ្នកក្រជាងគេទៅអ្នកណាដាក់បាតដាក់ទៅស្រាប់តែដល់ពេលដាក់បាតហើយអីសពភពមិនកាលហ្នឹងមិនគាត់ដេកលើភ្លៅប្រពន្ធគាត់ហើយមិនគាត់ទៅមើលភ្ញាក់ឡើងមកយកដៃញីភ្នែកចឹងមើលទៅអាចដីសិតតែមាសណូរឿងហ្នឹងណូចាំនៅហ្នឹងហើយចឹងបើចាំគាត់នឹងជួយរំលឹកចឹងហ្នឹងហើយចឹងអាហ្នឹងដែលផលដែលត្រូវបានអំពីសមាបត្តិថ្មីថ្មីអញ្ចឹងព្រះអនន្តគិតអោណោគិតទៅរុងរឿងពេលតែលោកចេញពីនរោត្តមសមាបត្តិទេប្រធិរៈទាំងឡាយព្រះអរហន្តទាំងឡាយស្អាប់ដល់លោកឃើញព្រះសម្មាសម្ពុទ្ធណែឃើញព្រះសម្មាសម្ពុទ្ធពន្លឺរបស់ព្រះសម្មាសម្ពុទ្ធដែលចេញអំពីព្រះវរកាយញាតិញោមឃើញក្នុងគំនូគូតែពីខាងក្រោយបសិស័កព្រះអង្គឯងមែនទេញោមប៉ុន្តែពន្លឺហ្នឹងគឺមិនមែនចេញតែពីក្រោយចឹងទេចេញអំពីចុងជើងរហូតដល់នេះចុងបសិស័កនេះញោមតែពន្លឺព្រះអង្គចេញពេញប្រកាយចឹងហ្មងណាព្រះអនន្តក៏គិតថាអត់ណោះពន្លឺរបស់ព្រះសម្មាសម្ពុទ្ធភ្លឺមិនគិតថាយប់មិនគិតថាថ្ងៃអញ្ចឹងបានយកអាចណិចហ្នឹងនៅក្នុងព្រះអង្គគង់នៅក្នុងប្រាសាទរបស់ព្រះនាងព្រះនាងវិសាខាហ្នឹងហើយប្រាសាទរបស់ព្រះនាងវិសាខាឬហៅថាក្នុងវត្តរបស់ព្រះនាងវិសាខាឈ្មោះវត្តអីវត្តពពារាមបើហ្នឹងហើយពពារាមអញ្ចឹងដល់វត្តចូលទៅដល់កន្លែងសំណាក់ព្រះអង្គក៏លើកចំណុចហ្នឹងដល់ពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនឹងបានឃើញព្រះអាទិត្យមានអានុភាពខ្លាំងតែដល់លេចបាត់ទៅបាត់អានុភាពព្រះអាទិត្យ
ខ្ញុំព្រះអង្គឃើញប្រច័ន្ទកាលព្រះអាទិត្យនៅប្រច័ន្ទអត់ភ្លឺដល់បាត់ព្រះអាទិត្យប្រច័ន្ទភ្លឺខ្ញុំព្រះអង្គឃើញបរិជាពេលប្រដាប់យុះដូចកាចណាអំណាចពេញខ្លួនចាប់ដល់ដោះអាប្រដាប់យុះចេញដូចជាមើលអត់ចង់ដឹងថានឹងស្ដាច់នឹងរាព្រះកាលុទាយិទ្ធេព្រះអង្គចេញវិនិរោធសមាបត្តិមានអានុភាពខ្លាំងយ៉ាងទៀនរបស់ទាយកទាំងឡាយសម្ដេចភ្លាមភ្លាមតែចំពោះព្រះអង្គឃើញអានុភាពរបស់ព្រះអង្គរស្មីរបស់ព្រះអង្គចេញអំពីព្រះវរកាយអត់មានឃើញស្អាតអញ្ចឹងបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាចាំស្ដាប់ញាតិញោមណាព្រះអង្គត្រាស់ថាញាតិញោមណាដល់កន្លែងព្រោះព្រះអង្គត្រាស់ថាតិវេតបតិអតិចោរតមីភិតិចន្តិមីសណត្ថោខតិយោតបតិជាយីតបតិព្រាមណោអដ្ឋសពមហរតំពុទ្ធោតបតិតេជាសាមនាលណនចាំស្ដាប់ណាស្ដាប់ណាមនាលណនព្រះអាទិត្យរុងរឿងតែពេលថ្ងៃព្រះច័ន្ទរុងរឿងតែពេលយប់ព្រះមហាក្សត្រប្រដាប់ពេញយប់ហើយគឺព្រះអង្គរមែងរុងរឿងតែពេលមានប្រដាប់យប់ចំណែកព្រះសម្មាសម្ពុទ្ធគឺតថាគតនេះឯងគឺរមែងរុងរឿងដោយដៃជះរហូតទាំងយប់នឹងទាំងថ្ងៃផងដែរញាតិញោមអញ្ចឹងបានពាក្យកាព្យគេថាសូរិយាបំភ្លឺត្រឹមតែពេលថ្ងៃច័ន្ទពេញបរមីបំភ្លឺពេលយប់រីឯព្រះធរសែនល្អលើសលប់បំភ្លឺថ្ងៃយប់ឥតបងរស្មីបំភ្លឺដល់អ្នកប្រព្រឹត្តល្អគោរពព្រះធរសន្សំបារមីស្លាប់ទៅមានឈ្មោះរស់នៅមានន័យទោះចាប់ភពថ្មីមិនខ្ចីអាងឹតអាងឹតចឹងមកអ្នកតកែវបើអញ្ចឹងបានន័យថាប្រច័ន្ទភ្លឺពេលយប់ព្រះអាទិត្យភ្លឺពេលថ្ងៃតែចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គភ្លឺអត់គិតយប់អត់គិតថ្ងៃតែភ្លឺដោយសារអីដៃជះរបស់ព្រះអង្គដៃជះម៉េចពុទ្ធបោជាមហាដេជោបោជាពុទ្ធមានដេជះលោកអើយហ្នឹងធ្លាប់លើដែរយោហ្នឹងហើយប្រសអើយបើបោជាពុទ្ធមានដេជះដេជះដេជះហ្នឹងគឺដេជះដែលភ្លឺទាំងយប់ដេជះដែលភ្លឺទាំងថ្ងៃព្រះវរកាយក្នុងគណៈនោះក៏មិនមែនភ្លឺទាំងយប់ទាំងថ្ងៃដែលព្រះអង្គថាសរសើរព្រះវរកាយហ្នឹងដែរតែព្រះអានន្ទនឹងឆ្ងល់តែព្រះអង្គមិនផ្ដោតទៅលើព្រះវរកាយដែលភ្លឺទាំងយប់ទាំងថ្ងៃហ្នឹងទេអ្វីដែលភ្លឺគឺដោយដៃជះរបស់ព្រះពុទ្ធបើព្រះអង្គសម្ដែងថារូបព្រះអង្គហ្នឹងភ្លឺណាស់គួរចាប់ចិត្តរូបព្រះអង្គអត់ទេព្រះអង្គតែដៀរូបព្រះអង្គខ្លួនលោកតាដោយវគ្គលីភិក្ខុណាអ្នកឯងកុំមើលតែរូបតថាគតថាស្រឡាញ់អត់ទេអ្នកមិនមែនទេមិនមែនស្រឡាញ់អញ្ចឹងទេស្រឡាញ់គឺតើតែបរិបត្តិធម៌មិនអញ្ចឹងញោមតែបើជាប់ចិត្តទៅរូបព្រះអង្គស្រឡាញ់រូបព្រះអង្គចុះដល់អស់ពីព្រះអង្គទៅស្រឡាញ់យ៉ាងម៉េចមែនទេញោមណាអស់ពីព្រះអង្គទៅមិនមានអីត្រូវមកស្រឡាញ់រូបព្រះអង្គព្រះអង្គប្រេនពៀនបាត់អញ្ចឹងអ្វីដែលដៃជះរបស់ព្រះអង្គគឺមាន5យ៉ាងណាញាតិញោមញោមចាំទុកទី1គឺដៃជះសិលអាហ្នឹងឯងព្រះអង្គទ្រង់ប្រេនពៀនបាត់សិលនេះក៏នៅតែមានដៃជះមែនទេញាតិញោមទី2ដៃជះគុណបើគុណដៃជះទី3គឺបញ្ញាដៃជះ
ទី4បញ្ញាដែលជះទី5គឺធម្មដែលជះ5យ៉ាងដែលជះព្រះអង្គចឹងគេថាបូជាព្រះពុទ្ធមានដែលជះដែលជះហ្មងអញ្ចឹងគេថាចង់ឲ្យបានដែលជះព្រះអង្គតើធ្វើរូបព្រះអង្គមួយឆ្លាក់ដាក់ខ្សែកពាក់កកទៅឲ្យការពារបឡានបុកមកឲ្យយើងលោតផុតឡាននឹងហ្មងឧទាហរណ៍ណាញោមដើម្បីព្រះអង្គមានដែលជះណាអ្នកខ្លះគេថាអញ្ចឹងឬក៏ពាក់ព្រះអង្គនៅកកទៅខ្មោចព្រាយបិសាចអាបអរិយអ្នកតាអីណាឯណៃមហានមកយាយីបៀតបៀនព្រោះមានព្រះអង្គនៅកកខុសហើយព្រះអង្គជួយអត់បានទេរឿងនេះណាញោមណាណាញោមណាព្រះអង្គជួយអ្ហ្មេចជួយតាមណាបើនិយាយពីព្រះអង្គត្រេកនៅពៀនបាត់ជួយតាមណាឬក៏ព្រះអង្គមិននៅក្នុងឈើឆ្កាងដូចគេឆ្កាងព្រះយេស៊ូវគ្រីស្ទថាព្រះអង្គអត់នៅអញ្ចឹងទេរឿងពពុតរឿងផ្សេងរឿងព្រះក្រតីរឿងផ្សេងតែបើរឿងពពុតព្រះអង្គទៅបាត់ហើយតាមែនទេញោមគិតមកដល់ឥឡូវនៅសល់តែម្សិលទៀតណាគឺ2562ហ่ะបើនៅម្សិលទៀតរាប់ចូលហ่ะ62ហ่ะបើគិតពីព្រះអង្គព្រះអង្គទៅចោលយើងអស់2000ជាងឆ្នាំហើយណាជួយអ្ហ្មិចមើលឥឡូវជួយអ្ហ្មិចព្រះជួយអ្ហ្មិចអោដាក់នៅមុខអោកុំឡានឡានឡានកំបុកឡានកំបុកអាត្មាធ្លាប់ហើយឡានកាលពីនៅទេកាលមិនតាន់ឈឺចង្កេះនោះបើហ្នឹងហើយព្រះអង្គសិតតែដាក់នៅហ្នឹងហើយហើយខំជៀវព្រះអង្គកាលហ្នឹងជៀវពីណាដូចជាពីថៃពីអីទេស្អាតណាដាក់មកចំពីមុខឡានហ្នឹងមកស្អាតគិតដល់ងាកតាមណាឃើញព្រះអង្គគង់ទៅជីតែទេសនាទៅអីណាគិតព្រះអង្គនៅមុខរហូតមានណាថ្ងៃមួយព្រះអង្គជួយអត់បានភឹងកពិតអលីងអស់2នាក់ចាប់ពីហ្នឹងមកកាលហ្នឹងនោះតើកាលហ្នឹងហ្នឹងហើយវិញ2នាក់អញញោមយើងមិនទៅបុកគេតាគេមកបុកយើងតាយើងត្រូវផ្លូវយើងតាគាត់មកដូចគាត់ស្រវឹងគាត់បានមើលឬតាមឬគេនិយាយថាគាត់ហូបតាំងពីព្រឹកមករហូតដល់ម៉ោង3ហូបអាសាច់ឆ្កែមួយអាអស់ហ្នឹងណាមករបងសម្រុកចូលយកហ្មងព្រះជួយមានបានណាប៉ើងនឹងព្រះទៀតក្នុងឡានរត់ឃើញព្រះឯណាញោមតើឃើញឃើញក្នុងក្លុកក្រមឯណាឡានថ្មនោះហ៎ខ្ទេចបាត់មានស្អីគេញោមប៉ើងខ្ទេចបត់ចូលគ្នាណាព្រះជួយមានបានណាអត់ផងហើយអាអ្នកពាក់ខ្សែកព្រះជាប់កកហ្នឹងងាប់ក៏ច្រើនដែរថ្មឃើញនោះកាលនៅកោះពេជ្រនោះកាលនឹងនោះມັນពាក់ខ្សែកព្រះមកគង់ព្រោះឃើញងាប់មកគង់ជួយអត់បានអញ្ចឹងព្រះអង្គមិនបានមកជួយយើងក្នុងពេលហ្នឹងទេចុះដៃជះដែលនៅជាមួយនេះដៃជះនេះគឺដៃជះ5យ៉ាងហ្នឹងពុទ្ធបូជាមហាដៃជោបូជាពុទ្ធមានដៃជះកញ្ញាញោមទី1សីលៈដៃជះដៃជះសិលសាលាឡោសាលាណែណឹងសាលេសាលាសាលប៊ីអរេអត់មានសាលប៊ីគឺសាលមែនតើញោមសាលគុណរបស់សាលអានុភាពរបស់សាលឯនេះយាយោខំសមាទានខំធ្វើសាលសស្អីហើយឡោមិនចឹងឯញោមប្រែមកតែស្អាតប្រែមកតែល្អប្រែមកតែផលផង់ប្រែមកតែត្រជាក់អូចឈ្មោះឲ្យព្រោះម្លេះមែនទេញោមស្ដាប់ញុលកាលពីក្មេងឲ្យតែសិលបែបចេះក្បាច់គុណហោះហើយប៉ុន្តែពេលប្រែអានេះមកអូសិលនេះសិលអញ្ចឹងសិលល្អផលរផអញ្ចឹងអ្នកទទួលយកទៅតែជាក់ស្ងប់ស្រួល
ហើយដាក់អ្នកនេះក៏ស្ងប់អ្នកនោះក៏មានសិលក៏ស្ងប់អ្នកនោះមានសិលក៏ស្ងប់ដូច្នេះអញ្ចឹងមនុស្សហើយមនុស្សជួបគ្នាដោយសិលគេថាជួបគ្នាដោយធម៌ណាដូចជាមានអារម្មណ៍ថាដូចជាសេចក្តីសុខជាមួយគ្នានឹងវាល្អប៉ុណ្ណាតែមនុស្សចេះតែមិនសូវទទួលយកទេព្រោះមិនសូវទទួលយកទេអញ្ចឹងទៅដៃជះហ្នឹងវាគ្មានណាញោមអ្នកនេះញាតិញោមដៃជះអត់មានតែដៃជះអត់មានប្របាកតែមកដូចលោកមានដៃជះសិលឃើញឃើញឃើញតើណាអត់ងាប់ហ៎ញោមឃើញព្រោះមិនអត់ងាប់ហ្នឹងបានន័យថាជីវិតអមតៈទេទៅណាក៏មានបាយឆានមកមកពីស្រុកខ្មែរមានវិញក៏មកណាអត់ផងណាមែនទេញោមណាងណោះនេះញោមមករាល់ថ្ងៃទៅសាលារៀនក៏មានអីវិញទៅដែរបើអញ្ចឹងបានន័យថាអាហ្នឹងគេហៅដៃចាស់សិលដែរណាញាតិញោមតែគាត់ថាសិលមានលំដាប់ទៀតមានសិល5សិល8សិល10អីសិល4សិក្ខាបទ225សិលកាន់តែខ្ពស់វាកាន់តែលយដែរហ្នឹងណាញោមតែញោមក៏ទៅមរួចប៉ាន់ប៉ណ្ណឹងទៅបរិបានបាទបើដល់ខ្ពស់មែនតើគឺស្រួលចឹងហ៎បន្តឲ្យប្តីបួសអត់បើបួសខ្ពស់ចឹងល្អចឹងណាញាតិញោមបើអញ្ចឹងចំណុចមួយគុណរបស់ដៃជះរបស់សិលទី2គឺសំដៅទៅលើដៃជះរបស់គុណគុណៈដៃជះដៃជះគុណម្ដងបើនិយាយមិញនិយាយបើនិយាយពីសិលរបស់ព្រះពុទ្ធមិនបាច់និយាយទេច្រើនណាស់ញាតិញោមឥឡូវនិយាយពីគុណរបស់ព្រះអង្គម្ដងគុណរបស់ព្រះអង្គចែកជា3បញ្ញាគុណវិសុទ្ធិគុណនិងករណាគុណច្រើនណាស់គុណនឹងមានម្បែកទៀតណាញាតិញោមចាំមើលថ្ងៃណាមានពេលម្បែកឲ្យញោមនេះម្បែកគុណបញ្ញាគុណសីលគុណឲ្យលឺថ្ងៃណាមានពេលសើចហ្មងតាំងវគ្គលើកមុននោះលឺមានពេលរហូតព្រោះអញ្ចឹងវានៅមានអាម្បែកម្បែកនឹងទៀតតើវាត្រូវបញ្ញាគុណនឹងចែកទៅជាស្អីករណាគុណនឹងចែកទៅជាស្អីស្អីស្អីនឹងមកទៀតបើអញ្ចឹងគុណរបស់ព្រះអង្គអញ្ចឹងដោយអំណាចនៃដៃជះគុណនឹងឯងគុណនៃដៃជះនឹងឯងបានយើងគ្រប់គ្នានឹងមានសេចក្តីសុខរាល់ថ្ងៃនោះដោយសារអីគុណរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់មែនទេញោមណាបន្សល់ទុកនៅអវ័យល្អល្អជាពុទ្ធវចនៈមកឲ្យយើងហ្នឹងបើគុណរបស់ព្រះអង្គតើកុំតែបានគុណរបស់ព្រះអង្គតើកុំអីហើយបើយើងគិតពីគុណរបស់ព្រះអង្គសង្គ្រោះមនុស្សសត្វលោករាប់ម៉ឺនរាប់លានសម័យព្រះរឿងផ្សេងតែសម័យនេះគុណរបស់ព្រះអង្គសង្គ្រោះមនុស្សច្រើនណាស់ញាតិញោមគុណរបស់ព្រះពុទ្ធសាសនាសង្គ្រោះមនុស្សច្រើនណាស់សង្គ្រោះអ្នកក្រសង្គ្រោះអ្នកល្ងង់សង្គ្រោះអ្នកអវិជ្ជាសង្គ្រោះអ្នកលហេមលហាមសង្គ្រោះអ្នកដែលល្ងឹតគ្មានដឹងខ្យល់អីបែរជាមកសង្គ្រោះឲ្យមនុស្សចេះដឹងខ្យល់មនុស្សចង់ឈួតព្រះអង្គសង្គ្រោះមនុស្សនឹងឲ្យលែងឈួតសម័យព្រះយើងនិយាយនាងចេញចាអាចឹងហ៎ចេញចាអញ្ចឹងហ៎នឹងហើយនឹងហើយនាងចេញចាហ៎ហេមែនទេបដាចាមកសួរពីរដងហើយនោះកណាកណាចង់សាកមើលចេះអត់ហ្នឹងហើយដល់ពេលសួរកណាដែរមិញហ្នឹងចង់សាកញោមទៅបើណែនាងចេញចានាងមួយនោះយកដុំថ្មដុំគល់ឈើដល់ដាក់ក្បាលពោះហ្នឹងនាងចេញចាអញ្ចឹងឯងញោមហ្នឹងហើយដាក់ដុំស្អីនៅក្បាលពោះនេះណាយហើយមកចង្អុលព្រះអូទេព្រោះណោះហ៎ពពមាត់ថ្នាក់ណោះជាមួយអញក៏ថ្នាក់ដែរហ៎នេះពូធំអានឹងនាងនោះតែនាងនេះនាងបដាចាកាលហ្នឹងព្រះអង្គសង្គ្រោះម្នាក់មិនមែនតែម្នាក់ទេណាប៉ុន្តែរឿងហ្នឹងវារឿងសភាពពិត
នាងនឹងឡែងឈួតណែនតែសម័យនេះពពុទ្ធក៏នៅតែគុណអានុភាពរបស់ព្រះអង្គជួយសង្គ្រោះមនុស្សដែលចង់ឈួតនឹងឲ្យមកបំជាចឹងបានណាញោមខ្លាចឈួតចង់ឈួតក៏បានធរនឹងមករងាប់មកស្ដាប់នេះមកស្ដាប់ណាកុំអីអូហើយដែលអាត្មាថាសង្គ្រោះអ្នកក្រឲ្យរួចពីភាពក្រសង្គ្រោះអ្នកខ្លៅឲ្យរួចពីខ្លៅមើលដូចប្រសងនៅស្រុកខ្មែរភាកច្រើនសិតតែអ្នកក្រទាំងអស់មានណាមានទេដូចអាត្មាក្តីគ្មានបើមានវិញគ្មានបានបួសទេបាទតែដោយសារបើក្រនឹងតែបានមកបួសអញ្ចឹងសង្គ្រោះអ្នកដែលគ្មានចេះអីទាំងអស់គ្មានស្អីទាំងអស់ដែលគួរទីពឹងបែរជាសង្គ្រោះឲ្យមានទីពឹងរហូតមកដល់សពថ្ងៃឃើញទេញាតិញោមហើយមិនមែនតែអាត្មាមួយណារាប់ម៉ឺនរាប់លានអ្នកនៅស្រុកខ្មែររាប់ម៉ឺនរាប់លានអ្នកនៅស្រុកថៃរាប់ម៉ឺនរាប់លានអ្នកនៅស្រុកលាវនៅស្រុកណាស្រុកណាដែលមានពុទ្ធសាសនាអញ្ចឹងគុណព្រះអង្គច្រើនណាស់ណាមិនមែនតែសម័យនោះទេណាសម័យឥឡូវហ្នឹងក៏កំពុងតែដើរតួយ៉ាងសំខាន់ផងដែរមែនទេញោមដូចមកពិភពលោកដូចអ្នកជឿពុទ្ធសាសនាមានប្រមាណលានប្រមាណរយប្រមាណពាន់លានណាញោមបងអាចារ្យរឹមអញ្ចឹងបានទេបងដូចច្រើនណាបងហ្នឹងហើយអោមួយទៀតគុណមួយទៀតគេហៅថាជាបញ្ញាដែលជះដែលជះមួយទៀតណាគឺដែលជះដោយបញ្ញាបងបញ្ញាបញ្ញាហ្នឹងបញ្ញាព្រះអង្គរឿងបញ្ញាដ៏ខ្ពង់ខ្ពស់ច្រើនសន្ធឹកប៉ុន្តែយើងនិយាយរឿងបញ្ញាយើងឥឡូវនេះក៏វាត្រូវជាមួយនឹងសភាវៈហ្នឹងដែរគំតែបានព្រះអង្គជួយបំភ្លឺទេកុំអីបញ្ញារបស់យើងវាត្រូវធ្លាក់ចុះបាត់ទៅហើយមែនទេញោមណងបញ្ញាសួរថាម៉េចចេះជំនាញថាមែនទេបញ្ញានឹងគិតមើលថ្លឹងថ្លែងមើលហេតុផលមើលចង់ទៅបើយើងនិយាយឲ្យសាមញ្ញតែចង់លប់ម្ដងតែញោមគំបានអាហ្នឹងគំបានអាបញ្ញាហ្នឹងមកថ្លឹងថ្លែងតាមទ្រឹស្ដីពុទ្ធសាសនាធ្វើឲ្យមនុស្សហ្នឹងដូចថារៀងស្រាក់មកវិញធ្វើឲ្យមនុស្សហ្នឹងដូចជារៀងកាត់បន្ថយខ្លះធ្វើឲ្យមនុស្សហ្នឹងដូចជារៀងស្រឡះដូចពាក្យចាស់ថាក្រោយពេលភ្លៀងហើយមេឃស្រឡះនោះញោមពេលភ្លៀងហើយមេឃដែលមិនទាន់ភ្លៀងអស់រយៈកាលយូរហើយ 3-4 ខែហើយធូលីផេះផង់ហើរទៅទៅជាប់ជាមួយនឹងស្លឹកឈើនៃរុក្ខជាតិទាំងឡាយពេលនោះរុក្ខជាតិទាំងឡាយវានឹងស្អាប់មែនញោមវានឹងស្អាប់ស្លឹកឈើវានឹងក្រហមដូចធូលីនឹងយ៉ាងឃើញហើយញាតិញោមដែលទុំស្រាប់តែ2-3ខែក្រោយមកត្រូវភ្លៀងមកមេយ៉ាងធំក្រោយពេលរាំងភ្លៀងត្រូវរុក្ខជាតិទាំងឡាយស្រស់បំព្រងដោយសារអីព្រោះទឹកភ្លៀងបាននាំយកនៅផង់ធូលីទាំងឡាយដែលជាប់ជាមួយនឹងរុក្ខជាតិនឹងទៅអស់ស្លឹកឈើឈ្មោះថាស្អាតមើលទៅស្រស់លែងក្រហមព្រឿងព្រឿងដូចមុននោះយ៉ាងណាមិញយើងចឹងដែរណាក្រោយពេលដែលបានត្រូវទឹកភ្លៀងគឺព្រះឱសថរបស់ព្រះសទ្ធម្មវិសេសឬក៏ព្រះធម៌ឬក៏ពុទ្ធសាសនាធ្វើឲ្យញោមនឹងលែងស្អាតទៅជាស្រស់ទៅជាបំព្រងមែនទេញោមណោះដោយបញ្ញារបស់យើងមែនញោមទី5ធម្មតេជះតេជះធម៌ម្ដងដូចមកថាខាងដើមមកញោមថាមិញខាងដើមមករីឯព្រះធម៌សែនល្អលឹះលុបបំភ្លឺថ្ងៃយប់ឥតបងរស្មីឃើញទេបំភ្លឺដល់ជនអ្នកប្រព្រឹត្តល្អគោរពព្រះធម៌សន្សំបារមីស្លាប់ទៅមានឈ្មោះរស់នៅមានន័យទោះចាប់ភពថ្មីអត់ខ្ចីអង្គិតអញ្ចឹងព្រះធម៌ហ្នឹងគឺសង្គ្រោះតែចំពោះអ្នកគេគោរពធម៌ដែរទេបើមិនគោរពធម៌ក៏មិនបានទៅសង្គ្រោះដែរឃើញទេញាតិញោមបំភ្លឺតែអ្នកចង់ឲ្យភ្លឺដែរទេឧទាហរណ៍
អំពូលនេះវាភ្លឺភ្លឺតែកន្លែងគេចង់ឲ្យភ្លឺដែរទេបើកន្លែងហ្នឹងចង់ដាក់ឲ្យវាភ្លឺញាតិញោមមកមើលគ្នាឃើញស្រួលគឺគេដាក់ទៅវាភ្លឺដល់តែកន្លែងមិនយើងមិនចង់ឲ្យភ្លឺគេដាក់នៅហ្នឹងយើងបិទទៅទ្វារចិត្តទៅភ្លឺទៅក្នុងនេះកន្លែងនោះគឺអង្កត់មែនទេញោមដូចគ្នានឹងព្រះធម៌ដែរព្រះធម៌បំភ្លឺដល់អ្នកគោរពធម៌សន្សំបារមីឃើញទេញោមសន្សំសេចក្តីល្អបើញោមអ្នករក្សាធម៌ធម៌បានរក្សាញោមធម្មោអវេរកតិធម្មចារីធម្មោសុចិនោសុខមាវហតិអេសានិសាសោធម្មេសុចិនេណតុកតង្កេចតិធម្មចារីឃើញទេញោមអ្នកប្រតិធរមែងធរនឹងត្រត្រងប្រព្រឹត្តជួយវិញហើយអ្នកប្រព្រឹត្តធររមែងមិនទៅកាន់អបាយភូមិឡើយចាក់តោសុអបាយយេសុមិនចឹងឯងញាតិញោមមិនទៅកាន់ចាក់ទុអបាយភូមិទាំងឡាយ4ឡើយឃើញទេអញ្ចឹងព្រះធរនឹងឯងមានអានុភាពអញ្ចឹងហើយព្រះអង្គប្រេនពៀនបាត់អីតើប៉ុន្តែអានុភាពនោះវានៅដល់រាល់ថ្ងៃឯងមែនទេញោមអញ្ចឹងបានទៀមទៀតគោរពព្រះពុទ្ធគឺពុទ្ធបូជាមហាដេជោគោរពព្រះពុទ្ធរមែងមានតែជះគឺជឿតាមព្រះពុទ្ធគោរពតាមព្រះពុទ្ធអាវាទរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងធ្វើឲ្យយើងមាននៅដែកជះដែលយើងកំពុងតែប្រព្រឹត្តធ្វើទាំងឡាយ5យ៉ាងហ្នឹងមិនយកដែកជះដោយព្រះអង្គទេប៉ុន្តែដែកជះទាំង5យ៉ាងដែលយើងមិនបានស្មើនឹងរោមមួយដែលជាប់ជាមួយនឹងព្រះវរកាយព្រះអង្គទេប៉ុន្តែសុំឲ្យបានជាចំណាយថាអ្វីទៅជាសិលអោសុំសិល5ជាសិលហើយឃើញទេអត់បានអញ្ចឹងណាអានោះជាដែកជះរបស់យើងដែរមែនទេញាតិញោមអ្វីទៅជាគុណគុណនឹងគឺខំប្រព្រឹត្តធ្វើនឹងឯងដើម្បីបានជាគុណានុភាពមួយជាអានុភាពមួយអ្វីទៅជាបញ្ញាអ្វីទៅជាធរហើយអ្វីទៅជាបុណ្យណាបញ្ញាដែលជះនោះអ្វីទៅដែលជាដែលជះគឺបុណ្យនោះឃើញទេញាតិញោមបុណ្យនោះវាសម្បូរបែបញោមមើលតែរឿងព្រះដែលធ្លាប់ទេឲ្យញាតិញោមស្ដាប់នោះញាតិញោមដឹងហើយដែលជះបុណ្យនឹងអ្មេចទៅឯណាអ្មេចព្រះអង្គអ្មេចមែនទេញោមតែយើងបើចង់បានអ្នកដែលជះបុណ្យនឹងដែរតើបុណ្យគឺអំពើល្អអញ្ចឹងឲ្យទៅណាជួបតែអ្នកដែលបុណ្យឲ្យវាមានដែលជះបុណ្យនោះទៅណាជួបអ្នកបុណ្យដែរមែនទេញោមចង់រស់ស៊ីអីជួបជាមួយអ្នកបុណ្យដែររស់ស៊ីចាប់ផ្ដើមរស់ស៊ីជាមួយគ្នាអ្នកនោះក៏បុណ្យអ្នកនេះក៏បុណ្យអត់មានអាណាស៊ីលើស៊ីក្រមទេមានអាស៊ីលើតុកមានអាស៊ីក្រមតុកទេណាញោមណាតែបើសិនឲ្យយើងបុណ្យទៅជួបអ្នកអត់បុណ្យយើងស៊ីលើតុកគេស៊ីក្រមតុកអោអ្នកបបាអាស៊ីក្រមតុកបបាមើលអត់ឃើញទេអញ្ចឹងបានថាតើតែបុណ្យនឹងដូចគ្នាជួបអ្នកបុណ្យដូចគ្នាសេចក្តីសុខមានដូចគ្នាមែនមែនញោមសរុបមកវិញក៏សរុបមកវិញគឺដែកជះរបស់ប្រពន្ធមាន5យ៉ាងទី1សីលដែកជះទី2គឺគុណដែកជះទី3គឺបញ្ញាដែកជះទី4គឺបុណ្យហៅថាបញ្ញាដែកជះទី5គឺធម្មដែកជះ5យ៉ាងនេះហៅថាពុទ្ធបូជាមហាដែកជោការបូជាប្រពន្ធគឺរមែងមានដែកជះសូមអនុមោទនាព្រះអង្គត្រាស់ថាមនាលអនន្តដែកជះ5យ៉ាងនេះខុសពីដែកជះដែលជួបខាងដើមព្រះអាទិត្យភ្លឺតែថ្ងៃប្រចាំងភ្លឺតែយប់ព្រះជាមានអំណាចតែត្រង់រាជហ្នឹងហើយដល់ពេលអស់រាជអត់មានអំណាចហើយដល់ពេលព្រះអរហន្តទាំងឡាយរមែងមានអានុភាពខ្លាំងបំផុតពេលចេញពីសមាបត្តិចំណែកដែកជះគឺរបស់តថាគតនេះរមែងមានទាំងយប់រមែងមានទាំងថ្ងៃអត់ព្រះអង្គក៏នៅតែមានដែរមែនទេញោមណាហើយនឹងបន្តទៅមុខទៀតរហូតដល់គ្រប់5000ព្រះវស្សារបស់
ព្រះពុទ្ធសាសនាឯណោះសូមអនុមោទនាចប់ប៉ុណ្ណឹងបើហ្នឹងហើយការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះបើមានការលើសលួសខ្វះខាតអីយ៉ាងណាសូមពុនចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសបើខន្តីអភ័យទោសដោយក្តីអនុគ្រោះមុននឹងចប់សូមលើកបុណ្យកុសលប្រគេនគុណចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់គ្នាបើសូមបានសុខចម្រើនសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតានិព្វានគុណចាស់ញាតិញោមប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនាអយ៉ាងសង្ឃិពេអ្នកសម្បត្តិធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង